và họ bỏ sa to vàព្រះយេស៊ូវគ្រីស្ទមានប្រជញ្ញរស់ឡើងវិញបាទរីករាយដែលព្រះម្ចាស់ជាព្រះនៃយើងទ្រង់មានប្រជញ្ញរស់បាទព្រះជាម្ចាស់របស់យើងព្រះរបស់យើងមានប្រជញ្ញរស់ឡើងវិញអាមែន Happy Easter បាទ Happy រីករាយព្រះយេស៊ូវគ្រីស្ទមានប្រជញ្ញរស់បាទអញ្ចឹងលោកអ្នកបងប្អូនអើយបាទសូមនិយាយទៅគ្នាទៅវិញទៅមកថាព្រះរបស់ខ្ញុំបាទព្រះរបស់ខ្ញុំមានប្រជញ្ញរស់បាទព្រះបាទសូមនិយាយប្រាប់គ្នាថាព្រះរបស់ខ្ញុំមានប្រជញ្ញរស់បាទព្រះរបស់ខ្ញុំមានប្រជញ្ញរស់ហើយគឺព្រះយេស៊ូវគ្រីស្ទបាទហាឡេលូយ៉ាបាទចាំផ្លេចបាទសូមលោកអ្នកបងប្អូនគ្នាយើងសរសើរក្រៅព្រះអង្គមួយបទបាទបាទបន្តិចជាមួយគ្នាអត់ទេអត់ឡើងទេបាទខ្ញុំច្រៀងទេបាទដោយព្រោះទ្រង់រស់ខ្ញុំមិនខ្លាចទេថ្ងៃសែងដោយព្រោះទ្រង់រស់ក្តីខ្លាចរលាព្រោះខ្ញុំដឹងថាទ្រង់ជ្រាបអនាគតឲ្យជីវិតខ្ញុំមានតម្លៃព្រោះតែទ្រង់នៅរស់ដោយព្រោះទ្រង់រស់ខ្ញុំមិនខ្លាចទេថ្ងៃសែងដោយព្រោះទ្រង់រស់ក្តីខ្លាចរលាព្រោះខ្ញុំដឹងថាទ្រង់ជ្រាបអនាគតឲ្យជីវិតខ្ញុំមានតម្លៃព្រោះតែទ្រង់នៅរស់អាមែនបាទរីករាយថ្ងៃនៃព្រះម្ចាស់យេស៊ូវគ្រីស្ទមានប្រជញ្ញរស់ឡើងវិញបាទអរគុណព្រះម្ចាស់ហើយយើងនឹងមើលទៅក្នុងព្រះគម្ពីរដែលបានសម្ដែងអំពីថាព្រះយេស៊ូវគ្រីស្ទពិតជាទ្រង់មានប្រជញ្ញរស់ឡើងវិញមែនចឹងលោកអ្នកបងប្អូនយើងទៅកាន់ព្រះគម្ពីរម៉ាថាយជំពូក28ខ1ដល់ខ9បាទព្រះគម្ពីរម៉ាថាយជំពូក28ខ1ដល់ខ9បាទនៅទំព័រ1285កាន់ព្រះគម្ពីរម៉ាថាយជំពូក28ខ1ដល់ខ9បាទខ្ញុំនឹងអានលោកអ្នកបងប្អូននឹងផ្ទៀងជាមួយនឹងគ្នាព្រះគម្ពីរម៉ាថាយជំពូក28ខ1ដល់ខ9ខ1ក្រោយថ្ងៃឈប់សម្រាកការរៀបនឹងចូលថ្ងៃទី1ក្នុងអាទិត្យនោះម៉ារីជាអ្នកស្រុកម៉ាក់ដាឡានិងម៉ារីមួយទៀតក៏នាំគ្នាទៅមើលភ្នោនោះមានក៏ក្រាក់ដីជាខ្លាំងត្បិតមានទេវតានៃព្រះម្ចាស់ចុះពីលើមេឃមកប្រមៀលថ្មចេញពីភ្នោហើយក៏អង្គុយលើសន្តានរបស់ទេវតានោះដូចជាភ្នែកបន្ទោលហើយសម្លៀកបំពាក់ក៏សស្គុះដូចហេមៈពួកយាមល្បាតក៏ញ័ររន្ធត់ដោយភ័យខ្លាចទេវតាហើយត្រឡប់ដូចជាមនុស្សស្លាប់តែទេវតានិយាយនឹងស្ត្រីពីរអ្នកនោះថាកុំឲ្យភ័យអ្វីត្បិតខ្ញុំដឹងហើយថានាងរកព្រះយេស៊ូវដែលត្រូវឆ្កាងតែទ្រង់មិនគង់នៅទីនេះទេត្បិតទ្រង់មានប្រជញ្ញរស់ឡើងវិញហើយដូចជាទ្រង់បានមានបន្ទូលទុកដូចចូលមើលបាទទៅចូលមកមើលកន្លែងដែលទ្រង់បានផ្ទុំចុះរួចទៅឲ្យឆាប់ប្រាប់ដល់ពួកសិស្សទ្រង់ថាទ្រង់មានប្រជញ្ញរស់ពីស្លាប់ឡើងវិញហើយមើលទ្រង់យាងទៅឯស្រុកកាលីលេមុនអ្នករាល់គ្នានឹងឃើញទ្រង់នៅស្រុកនោះ
ណែខ្ញុំបានប្រាប់អ្នករាល់គ្នាហើយស្ត្រីពីរនាក់នោះក៏ដើរចេញពីភ្នោជាប្រញាប់ទាំងភ័យហើយមានសេចក្តីអំណរជាខ្លាំងផងក៏រត់ទៅប្រាប់ដល់ពួកសិស្សទ្រង់តែកាលនាងកំពុងតែទៅនោះព្រះយេស៊ូវទ្រង់យាងមកជួបនឹងនាងមានបន្ទូលថាជំរាបសួររួចអ្នកទាំងពីរក៏ចូលទៅអោបព្រះបាទថ្វាយបង្គំទ្រង់បាទសូមអធិដ្ឋានសូមលើកដំកើងសូមថ្វាយសិរីល្អសូមឲ្យព្រះនាមរបស់ព្រះបានបរិសុទ្ធហើយមានពរអស់កលជានិច្ចសូមឲ្យវេលានេះបានបរិសុទ្ធនៅចំពោះព្រះម្ចាស់សូមព្រះវត្តមានព្រះអង្គបានគង់នៅទីនេះសូមព្រះអង្គបានមានព្រះបន្ទូលមកកាន់កូនពីព្រោះព្រះអង្គមានព្រះជន្មរស់ឡើងវិញទ្រង់នឹងគង់នៅជាមួយនឹងគ្រប់ការទាំងអស់ហើយទ្រង់បានលើកដំកើងផែនដីដោយនៅស្ថានសួគ៌ដែរព្រះម្ចាស់អើយអរព្រគុណទ្រង់នៅវេលានេះហើយព្រះម្ចាស់នឹងមានបន្ទូលមកកាន់កូនម្នាក់ហើយបានប្រាប់កូនថាទ្រង់ពិតជាមានព្រះជន្មរស់នៅពិតមែនព្រះម្ចាស់គុណអរព្រគុណទ្រង់សូមថ្វាយព្រះបន្ទូលព្រះអង្គក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនបាទព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញអាមែនបាទចឹងនៅខែ4នេះមានព្រឹត្តិការណ៍ជាច្រើនបានកើតឡើងនៅលើពិភពលោកហើយលើសកលលោកយើងបាទខែ4នេះបាទនៅក្នុងស្រុកខ្មែររបស់យើងខែ4គេធ្វើអីបាទមានចូលឆ្នាំមានអីទៅទៀតបាទឈិញមេងជាអីគេបាទគេធ្វើសម្រាប់មនុស្សស្លាប់បាទមែនទេបាទគេទៅកន្លែងភ្នោកន្លែងដែរគេកប់សពបាទចឹងលោកអ្នកបងប្អូនទាំងគ្នាមួយឆ្នាំបាទមួយដំណរបាទមនុស្សគេតែងតែរងចាំហើយគេតែងតែធ្វើកិច្ចការនោះដដែលបាទចឹងយើងឃើញហើយនៅក្នុងស្រុកខ្មែរយើងបាទដែលគេមានពិធីសែនភ្នោបាទចឹងគេធ្វើជារៀងរាល់ថ្ងៃជារៀងរាល់ឆ្នាំតើមានអ្វីកើតឡើងអត់ដដែលមួយឆ្នាំហើយមួយឆ្នាំទៀតចឹងអ្នកនោះនៅតែមិនបានមានជីវិតរស់ទេបាទចឹងទោះបីជាខំធ្វើយ៉ាងណាក៏ដោយប៉ុន្តែបុព្វបុរសរបស់គេឪពុកម្ដាយរបស់គេសាច់ញាតិរបស់គេក៏គ្មានសង្ឃឹមដែរបាទរហូតដល់ពួកគេក៏ស្លាប់ហើយកូនចៅរបស់គេចាប់ផ្ដើមធ្វើបន្តទៀតប៉ុន្តែពីចំនួនមួយទៅចំនួនមួយគេមិនដែលឃើញមនុស្សណាម្នាក់មានជីវិតរស់ឡើងវិញឡើយបាទមានជីវិតបាទត្រឡប់មកវិញនោះឡើយប៉ុន្តែនៅថ្ងៃនេះព្រឹត្តិការណ៍ដែលកើតឡើងតាំងពី2000ឆ្នាំមុនជាព្រឹត្តិការណ៍មួយដែលកើតឡើងហើយជាពិសេសសម្រាប់ពិភពលោកហើយសម្រាប់មនុស្សលោកហើយសម្រាប់លោកអ្នកបងប្អូនហើយនិងខ្ញុំផងដែរបាទអញ្ចឹងគេមានម្នាក់ដែលបានសុគតហើយរស់ឡើងវិញមានម្នាក់ដែលបានស្លាប់ហើយក៏រស់ឡើងវិញបាទនៅក្នុងព្រះគម្ពីរបានសម្ដែងប្រាប់ឲ្យយើងដឹងថាគឺជាព្រះយេស៊ូវគ្រីស្ទបាទជាព្រះរាជបុត្រានៃព្រះដែលទ្រង់បានស្លាប់ហើយទ្រង់រស់ឡើងវិញបាទចឹងលោកអ្នកបងប្អូនអើយតើអ្វីដែលបានប្រាប់ឲ្យយើងដឹងគឺព្រះគម្ពីរបានសម្ដែងឲ្យយើងដឹងថាព្រះយេស៊ូវគ្រីស្ទទ្រង់ពិតជាសគត់មែនបាទអញ្ចឹងព្រះបន្ទូលបានសម្ដែងហើយព្រឹត្តិការណ៍នោះបានកើតឡើងពិតប្រាកដគឺនៅក្នុងរាជរបស់គឺក្នុងពេលវេលាដែលពីឡាត់បានគ្រប់គ្រងលើដែនដីអ៊ីស្រាអែលនិងរ៉ូមបាទអញ្ចឹងព្រះវត្តមានរបស់ព្រះយេស៊ូវបានមាននៅពេលនោះហើយគេបានចាប់ទ្រង់យកទៅឆ្កាងលើឆ្កាងបាទអញ្ចឹង
ព្រះយេស៊ូវគ្រីស្ទហេតុអ្វីបានជាទ្រង់ត្រូវតែជាប់ឆ្កាងពីព្រោះព្រះអង្គម្ចាស់ទ្រង់នឹងធ្វើជាព្រះសង្គ្រោះព្រះអង្គម្ចាស់កើតមកតាមអីគេលោកអ្នកបងតាមបទទំនាយទ្រង់ក៏ស្លាប់វិញតាមបទព្រះគម្ពីរផងដែរបាទចឹងព្រះយេស៊ូវគ្រីស្ទបានយាងមកជាព្រះអង្គសង្គ្រោះហើយទ្រង់យាងមកក្នុងព្រហ្មចារីយ៍ព្រះនាងព្រហ្មចារីយ៍គឺទ្រង់គ្មានអំពើបាបចឹងយើងឃើញថានៅពេលដែលទ្រង់បានសង្កត់សម្រាប់អំពើបាបរបស់យើងទាំងអស់គ្នាបាទចឹងអំពើបាបគឺជាសេចក្តីស្លាប់អំពើបាបគឺជាពុករលួយខាងសាច់ឈាមអំពើបាបគឺជាបណ្ដាសាហើយយើងដាច់ចេញពីព្រះរហូតដល់កាលជំនិតដូច្នេះព្រះយេស៊ូវគ្រីស្ទទ្រង់បានជាងមកហើយទ្រង់បានដាក់ចុះនៅជីវិតរបស់ទ្រង់ដើម្បីនឹងស្លាប់បាទចឹងយើងឃើញថាព្រះយេស៊ូវគ្រីស្ទបានសង្កត់នៅវេលានោះគឺពេលវេលាមួយដែលបាទតាំងពី 2000 ឆ្នាំមុនក្នុងការគ្រប់គ្រងរបស់ស្ដេចហេរ៉ូតហើយមានលោកពីឡាតដែលជាអ្នកជំនុំព្រះទ្រង់បាទយើងឃើញថាទ្រង់បានសង្កត់ហើយទ្រង់បានត្រូវគេបញ្ចុះនៅក្នុងភ្នោបាទមានភ្នោបាទហើយមានប្រាប់ថាព្រះម្ចាស់ទ្រង់បានត្រូវគេយកទៅដាក់ក្នុងភ្នោបាទយើងឃើញថានៅពេលដែលថ្ងៃអាទិត្យបានចូលមកដល់បាទអញ្ចឹងមានអ្នកដែលជាអ្នកដែលស្រឡាញ់ព្រះអង្គបាទស្រីបាទនាំគ្នាទៅឲ្យភ្នោដើម្បីអីគេអបសពឬដាក់គ្រឿងក្រអូបនៅក្នុងភ្នោតាមទម្លាប់របស់ជនជាតិអ៊ីស្រាអែលបាទអញ្ចឹងយើងឃើញថាមានស្រីម្ដងគ្នាទៅអញ្ចឹងបាទខ្ញុំមានអារម្មណ៍ថាចំណានស្រីបាទស្រីបាទមានប្រុសជាច្រើនតែប្រុសអត់បានទៅឲ្យភ្នោទេបាទអត់បានឃើញព្រះយេស៊ូវមានបញ្ជូនរស់ឡើងវិញដូចជាស្រីទេអញ្ចឹងលោកអ្នកបងប្អូនទាំងគ្នាដែលជាស្រីបាទគឺជាល្អមែនតើបាទអញ្ចឹងយើងឃើញថាបាទពួកគាត់បានស្រឡាញ់ព្រះយេស៊ូវហើយបាននាំគ្រឿងក្រអូបទៅឲ្យភ្នោបាទអញ្ចឹងទៅពេលដល់ទៅឲ្យភ្នោយ៉ាងម៉េចភ្នោនោះត្រូវបានពំយាថ្មបាទយកនៅមាត់ថ្មមានគេដាក់មាត់ទ្វារនោះគេបិទដោយផ្ទាំងថ្មមួយធំបាទវាផ្ទុកមាត់ភ្នោដោយផ្ទាំងថ្មមួយទៅធំបាទចឹងព្រះគម្ពីរបានប្រាប់ថាទេវតាបានលេចមកហើយប្រមៀលដុំថ្មនោះចេញបាទចឹងយើងឃើញថាទេវតាបានប្រាប់អំពីព្រះយេស៊ូវគ្រីស្ទទ្រង់មានប្រជញ្ញរស់ទៅដល់ស្រីទាំងអស់គ្នាបាទហើយទីដែលផុសតាមបានប្រាប់នោះគឺភ្នោបាននៅទៅទេបាទភ្នោអត់មានសពព្រះយេស៊ូវទៀតទេមានតែគេនៅក្នុងភ្នោមានតែស្នប់មានតែក្រណាត់ដែលរុំសពហើយរៀបទុកឡើងស្អាតនៅក្នុងភ្នោនោះបាទអញ្ចឹងព្រះយេស៊ូវគ្រីស្ទទ្រង់មានប្រជញ្ញរស់ឡើងវិញជាអីគេជារូបកាយឧត្តមបាទរូបកាយឧត្តមតែលោកអ្នកបងប្អូននៅភ្នោនោះដូចភ្នោយើងហ៎នៅពេលនោះគឺគេមានអ្នកយាមលោកអ្នកមកស្គាល់ហ៎បាទពួកអាចារ្យពួកផារ៉ាស៊ីពួកចាស់ទុំគេខឹងនឹងព្រះយេស៊ូវចឹងគេដាក់អីគេដាក់អ្នកយាមបាទអ្នកយាមដើម្បីយាមកុំឲ្យមានអ្នកណាមកយកសពរបស់ព្រះយេស៊ូវបាទប៉ុន្តែយ៉ាងម៉េចព្រះយេស៊ូវអត់បានគង់នៅក្នុងភ្នោទេព្រះយេស៊ូវមានប្រជញ្ញរស់ឡើងវិញហើយចឹងភ្នោរបស់ព្រះយេស៊ូវឥឡូវសពថ្ងៃនេះនៅតែអត់អាចរកឃើញឆ្អឹងរបស់ព្រះយេស៊ូវបានដែរពីព្រោះព្រះយេស៊ូវមានប្រជញ្ញរស់ឡើងវិញហើយបាទតែលោកអ្នកបងប្អូនដឹងថាឆ្អឹងដែលហៅឆ្អឹងប្រពុតហ្នឹងមានអត់បាទនោះមានឃើញដាក់នៅចិត្តមុខរាទេភ្លើងមួយបាទស្លាប់ដូចជាយើងអញ្ចឹងបាទប៉ុន្តែព្រះយេស៊ូវអត់ទេអត់បានទុកឆ្អឹងអត់បានទុករូបកាយរបស់ទ្រង់ទេពីព្រោះទ្រង់អីគេជាព្រះ 100% ជាមនុស្ស 100% ទ្រង់សគត់ហើយទ្រង់មានប្រជញ្ញរស់ឡើងវិញអាមែនចឹងប្រាប់ថាម៉េចប្រាប់ថាភ្នោនៅទៅទេអត់មានសពរបស់ព្រះយេស៊ូវរហូតដល់សពថ្ងៃនេះអ្នកដែលគេបៀតបៀនគេស្អប់គេកំស្វែងរកផុសតាង
cái sai đâu cái ghế luôn này bọn cái chọn đăng ta phải sử dụng rung bật mê ở cái combo chẳng rồi bỏ trung đã bay bằng hai ta nè trung ở ruột tê bàn tay rồi ở cây tế để công ty bài prap tha trung miềnประชุม vô làng bình hải hai trung bàn lịch mốc ai khơi tiết môn đại pro mà cha riêng tao nó có thằng xuống bà chụp nâng sợi dây pin nè chụp nâng mình nô chụp nâng ngay bếp phụ sợi rồi bỏ trung tiền môn đại pro mà cha miền ประชุม vô làng bình bà nè cái kia ông nó rồi bỏ dương từng óc nè bây rồi bỏ nhau miền ประชุม rùa hai rùa bị slap làng bình chân là ngay trong cái lùng nè bà bốn cả rùa làng bình đôi chịu ông phong đài amen bà bị pro presu trung ngay ghế rùa làng bình bà này ta kia hai sầm rai cái hai chục chơi hai sẽ đây slap không bị ông ở bàn tề ông bơ ba mình ai đọ vô khiếp phục rồi lui trên bị trung bàn tề hai cái no mình ai không presu bàn đài amen bà chân dương nâng nơi tí ni hải rong chăm ngày đại prom cha trung rùa làng vĩnh cứ prom cha ở dương rùa làng vĩnh chỉ muốn prom amen bà dương đăng tha prom cha rùa làng vĩnh dương nâng rùa làng vĩnh nơi ngày đại dương rùa làng vĩnh chỉ muốn prom amen bà chân ai kế bốc rồi lui ông bơ ba no mình ai không dừng bàn tề thì pro pre rồi bạc nhóm ai kế trung chne hai amenព្រះរបស់ខ្ញុំរស់ឡើងវិញហើយរស់ចេញពីភ្នោរស់ចេញពីសាច់ឈាមដែលពុករលួយរស់ចេញឲ្យពីឈ្នះគ្រប់តែអំពើបាបយើងសេចក្តីស្លាប់មែនទេអំពើបាបជាសេចក្តីស្លាប់បាត់តែព្រះយេស៊ូវគ្រីស្ទទ្រង់រស់ឡើងវិញអាមែនបាទដូច្នេះលោកអ្នកបងប្អូនគ្នាយើងដឹងថាថ្ងៃណាមួយយើងនឹងចូលទៅក្នុងភ្នោដែរតែថ្ងៃណាមួយយើងនឹងចាក់ចេញពីភ្នោទៅឲ្យព្រះជាម្ចាស់ជាមួយនឹងព្រះយេស៊ូវគ្រីស្ទអាមែនបាទពីព្រោះព្រះយេស៊ូវគ្រីស្ទរស់ឡើងវិញហើយយើងក៏រស់ឡើងវិញដែរអាមែនបាទព្រះម្ចាស់ទ្រង់មានប្រជញ្ញរស់ហើយពិភពលោកមានអំណរពីរដ៏ធំអីគេលោកអ្នកបងពីរដ៏ធំទី1ព្រះអង្គម្ចាស់ប្រាំប្រសូតលើផែនដីនេះបាទទី2ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទទ្រង់មានប្រជញ្ញរស់ឡើងវិញអាមែនចឹងពិភពលោកនិងសកលលោកមនុស្សទាំងអស់មានអំណរធំទាំងពីរគឺព្រះអង្គបានយាងមកកាន់ផែនដីរបស់យើងហើយនាំយើងឡើងទៅឯនគរឋានសួគ៌វិញដោយការរស់ឡើងវិញរបស់ទ្រង់អាមែនបាទអរគុណព្រះអង្គចាស់ហើយសូមអធិដ្ឋានជាមួយខ្ញុំ Hallelujah បិតារីព្រះព្រះបុត្រាព្រះវិញ្ញាណបរិសុទ្ធអរព្រគុណទ្រង់ដែលទ្រង់បានសគត់ព្រមសគត់សម្រាប់អំពើបាបរបស់កូនព្រមទទួលគ្រប់ទាំងបណ្ដាសានិងសេចក្តីស្លាប់និងអំពើបាបដែលទ្រង់បានផ្ទុកនៅលើឈើឆ្កាងរបស់ទ្រង់ហើយទ្រង់នឹងយកគ្រប់ទាំងអស់ទៅបញ្ចុះក្នុងភ្នោរបស់ទ្រង់ហើយទ្រង់មានប្រជញ្ញរស់ឡើងវិញគឺរស់ដល់នៅអស់កលជានិច្ចបងម្ចាស់ឲ្យសូមឲ្យកូនរាល់គ្នានៅទីនេះព្រះម្ចាស់សូមឲ្យកូនបានផ្ទេរគ្រប់ទាំងបន្ទុកគ្រប់ទាំងអំពើបាបគ្រប់ទាំងអស់ទៅកាន់ឈើឆ្កាងរបស់ទ្រង់ហើយស្លាប់ជាមួយនឹងទ្រង់ហើយទុកនៅក្នុងភ្នោប៉ុន្តែព្រះម្ចាស់រស់ឡើងវិញកូននឹងរស់ឡើងវិញរហូតជាមួយនឹងទ្រង់ផងដែរព្រះម្ចាស់អើយសូមដំកើងទ្រង់ឡើងសូមទ្រង់គង់នៅជាមួយនឹងកូនសូមព្រះវិញ្ញាណរបស់ទ្រង់បានធ្វើចលនាដើម្បីឲ្យកូនបានមានជីវិតពេញបរិបូរណ៍អរព្រគុណទ្រង់សូមថ្វាយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទ